ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងរៀនអំពី clear phrasal verb shut up តើ shut up មានអត្ថន័យនិងការប្រើប្រាស់របៀបម៉េច shut up គេឲ្យនិយមន័យថា a rude way of telling someone to stop talking មានន័យថាវាគឺជាពាក្យមិនគួរសមឬក៏វាគឺជាសម្ដីគំរោះគំរើយឬក៏វាគឺជាភាពឆ្លើយសម្រាប់ប្រាប់នរណាម្នាក់ឲ្យឈប់និយាយស្ដីហើយកិរិយាសព្ទមួយនេះយើងអាចប្រើ shut up ជាមួយគ្នាឬក៏យើងអាចប្រើ pronoun នៅ between shut ហើយនិង up យើងអាចនិយាយថា shut up someone ឬក៏ shut someone up អូខេតើឥឡូវយើងទៅមើលឧទាហរណ៍ទាំងអស់គ្នា Shut up and let me talk Shut up មានន័យថាបិទមាត់ឬក៏ឈប់និយាយស្ដី and មានន័យថានឹង let me talk ឲ្យខ្ញុំនិយាយម្ដងឬក៏ឲ្យខ្ញុំនិយាយសិន Shut up and let me talk ឧទាហរណ៍បន្ទាប់ You're so noisy Shut up You're so noisy មានន័យថាអ្នកគឺជាមនុស្សដែលចូលចិត្តភាពអ៊ូអរឬក៏ពូកែឡូឡាគួរឲ្យរំខាន Shut up ឈប់និយាយឬក៏បិទមាត់ You're so noisy Shut up ឧទាហរណ៍បន្ទាប់ Will you shut up for a second មានន័យថាតើអ្នកអាចឈប់និយាយស្ដីសិនបានដែរឬទេ Will you shut up for a second ឧទាហរណ៍បន្ទាប់ I cover Lena's mouth to shut her up I មានន័យថាខ្ញុំ cover មានន័យថាបិទឬក៏គ្រប Lena's mouth មានន័យថាមាត់របស់នាងមាត់របស់ Lena to shut her up ដើម្បីធ្វើឲ្យនាងឈប់និយាយស្ដី I cover Lena's mouth to shut her up តើយើងទៅមើលឧទាហរណ៍មួយទៀត He told me to shut up and go to sleep He មានន័យថាគាត់ told me មានន័យថាបានប្រាប់ខ្ញុំថា to shut up ឲ្យខ្ញុំបិទមាត់ឲ្យខ្ញុំឈប់និយាយស្ដី and go to sleep ហើយទៅដេកទៅពួន He told me to shut up and go to sleep ឧទាហរណ៍មួយទៀត Shut up and listen I have something important to discuss with you Shut up and listen មានន័យថាបិទមាត់ហើយស្ដាប់ខ្ញុំ I have something important មានន័យថាខ្ញុំមានអ្វីដែលមានសារៈសំខាន់ to discuss with you មានន័យថាដើម្បីពិភាក្សាជាមួយអ្នក Shut up and listen I have something important to discuss with you តើឥឡូវយើងទៅមើលឧទាហរណ៍មួយទៀត I was kicked under the table because she wanted to shut me up I was kicked មានន័យថាខ្ញុំត្រូវបានគេទាត់ under the table មានន័យថាពីក្រោមតុ because មានន័យថាពីព្រោះ she wanted to shut me up ដោយសារតែនាងនឹងចង់ឲ្យខ្ញុំបិទមាត់ឬក៏ចង់ឲ្យខ្ញុំនឹងឈប់និយាយស្ដី I was kicked under the table because she wanted to shut me up តើឥឡូវយើងទៅមើលឧទាហរណ៍មួយទៀត Oh my gosh Shut up already You're complaining too much Oh my gosh មានន័យថាអោព្រះជាម្ចាស់អើយ Shut up already ឈប់និយាយទៅឬក៏បិទមាត់ទៅ You're complaining too much មានន័យថាអ្នកឯងនឹងត្អូញត្អែច្រើនហួសហេតុ Oh my gosh Shut up already You're complaining too much Shut up and let me talk You're so noisy Shut up Will you shut up for a second? I cover Lena's mouth to shut her up. He told me to shut up and go to sleep.
Shut up and listen. I have something important to discuss with you. I was kicked under the table because she wanted me to shut up. Oh my gosh! Shut up already. You're complaining too much. មេរៀនរបស់យើងបានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំ Manylen សូមអរគុណអ្នកទាំងអស់គ្នាដែលបានមករៀនភាសាអង់គ្លេសជាមួយនាងខ្ញុំសូមអរគុណសូមជួបគ្នានៅវគ្គក្រោយជម្រាបលា Bye